្ញុំសូមបរហាឈ្មោះតិចខ្ញុំឈ្មោះជឹមចន្ទនីអសកណ្ដាលខ្ញុំនៅបៃឆោហើយខ្ញុំមានប្រពន្ធនៅខាងកងមាសនេះនៅខាងម្ដុំវត្តមីក្រូតហើយខ្ញុំសូមនិយាយតិចតាក់តងទៅនឹងប្រវត្តិរបស់ខ្ញុំតាក់តងនឹងមុនដែលខ្ញុំយល់អរិភីពេលដែលខ្ញុំយល់អរិភីនិងក្រោយយល់អរិភីហើយនឹងរឿងខ្លះខ្លះពាក់ព័ន្ធជាមួយទៅនឹងពលរបស់អរិភីរបស់យើងថ្ងៃនេះដូចមកសារភាពមុខព្រះអញ្ចឹងមុខពូអញ្ចឹងថាពូដូចព្រះអញ្ចឹងបើសាសនាយេស៊ូគេថាសារភាពមុខព្រះហ่ะអរខ្ញុំនឹងឲ្យ CNP មកឆ្នាំ2013ខ្ញុំជាអ្នកហែបកសង្គ្រោះជាតិហើយបើនិយាយថាមិនមែនជាសកម្មជនម្នាក់ដែលសកម្មក្នុងបកហ្នឹងឯងគាត់ថាជាអ្នកគ្រប់គ្រងមួយដែលចូលរួមសកម្មច្រើនទៅលើអាការឃោសនាហ្នឹងនៅឆ្នាំ2013ការឃោសនារបស់ឆ្នោតអង្ការហ្នឹងខ្ញុំធ្វើការជាបុគ្គលិកម្នាក់ហើយការងាររបស់ខ្ញុំចេញម៉ោង2ឲ្យតែម៉ោង2ចេញទៅគឺហែបកម៉ោង2ទៅហែបកដកកម្មសខាទៅយកកម្មសខាទៅយកសំស៊ីហ្នឹងហែហើយរហូតដល់យប់អត់មកផ្ទះទៀតនៅផ្ទះជួលបើម៉ែអញប៉ាលើខាងងាប់ហើយឲ្យតែចេញពីធ្វើការគឺដឹងទៅហែបកគណៈបកគ្រូជាតិដល់យប់ម៉ោង7 8អត់មកផ្ទះហីគឺនៅរួមសិននៅរួមសិនបាទផត់ពីដឹងមកគេចាប់ដើមមានការបោះឆ្នោតបោះអីហើយសង្គ្រោះជាតិផ្ទៀងទៀតប្រាំផ្ទៀងទៀងសន្លឹកឆ្នោតទៀងហើយស្រាប់តែគេបិទកាលហ្នឹងគេបិទប្រព័ន្ធសបស្អាតគេលែងឲ្យយើងដឹងពីខេត្តនេះបានប្រមាណស្រុកនេះបានប្រមាណគេបិទលែងឲ្យលើខ្ញុំថាអានេះកាត់អញ្ចឹងជាមើលវាចេញលទ្ធផលមិនដល់គេចេញមកក៏សួរព័ត៌មានគេប្រកាសពឹប55 68សំស៊ីកំសខាគាត់អត់ព្រមទៅលើលទ្ធផលហ្នឹងឯងគណៈបកសុខជាតិគេព្រមឯងគេបាតកម្មឬតែបាតកម្មលែងចង់ទៅផងខ្ញុំថាបាតកម្មងាប់ទៀតហើយអាចទៅឯងដល់ពេលខ្ញុំសុំឡងកន្លែងហ្នឹងតិចខ្ញុំសុំផុតពីកន្លែងហ្នឹងតិចមកដល់ខ្ញុំយល់ LDP មុនពេលដែលខ្ញុំយល់ LDP ខ្ញុំអាចនិយាយថាខ្ញុំជាមនុស្សម្នាក់សម័យថាតើតម្លៃរបស់ខ្លួនឯងតម្លៃជាមនុស្សនៅត្រង់ណាខ្ញុំអាសាអង្គុយគិតថាជាពិសេសនៅពេលដែលខ្ញុំចាប់ដើមរៀនបញ្ញាបត្រនៅម្ពឹងភ្លាមខ្ញុំចាប់ដើមគិតថាខ្លួនអញមកពីណាហើយតម្លៃរបស់អញនៅត្រង់ណាខ្ញុំចាប់ដើមគិតខ្ញុំរកតម្លៃខ្លួនឯងអត់ឃើញហើយសម្លេងពូមួយតែពូដែលខ្ញុំឮសម្លេងពូខ្ញុំអត់ចោះចិត្តហ្មងដបងឡើយពូនិយាយខាងខ្ញុំអត់ដឹងថាណាអ្នកកាត់តសម្លេងហ្នឹងឯងគេលៀបពណ៌ថាពូនិយាយពីពុកម្ដាយអត់មានគុណទាំងអស់គ្នា LDP យល់ហើយអាឃ្លីបមួយហ្នឹងខ្ញុំគាត់ទៅលើឃ្លីបមួយហ្នឹងមកខ្ញុំស្អប់សម្លេងពូចុះម្នាក់ហ្នឹងគាត់និយាយពីអីឪពុកម្ដាយអត់មានគុណខ្ញុំទទួលយកអត់បានប៉ុន្តែខ្ញុំមកពណ៌ត្រូវវីដេអូឃ្លីបមួយបែបពូគេកាត់តសម្លេងពូដាក់ចូលរូបឆ្មាឆ្កែនិយាយគ្នាជាគេហៅថាវីដេអូសំណោចណាហ្នឹងហើយខ្ញុំចាប់ដើមស្ដាប់សម្លេងហ្នឹងខ្ញុំសោចថាសោច3ថ្ងៃចុះគ្នាខ្ញុំសោចលើរឿងពោះសម្លេងហ្នឹងបន្ទាប់ពីសោចយប់មួយខ្ញុំបានយកសម្លេងហ្នឹងមកស្ដាប់ហើយខ្ញុំពិចារណាពាក្យមួយដែលពូគាត់និយាយមកហ្នឹងហើយខ្ញុំចាប់ដើមស្វែងរកវីដេអូដើមសម្លេងដើមរបស់ពូរហូតដល់ខ្ញុំរកសម្លេងហ្នឹងខ្ញុំវាយនៅក្នុង YouTube ទឹបស្គាល់ថាសម្លេងជាសម្លេងពូសម្លេងឆ្មាហ្នឹងក្មួយដឹងថាសម្លេងពូហើយនៅអត់ដឹងទេពូព្រោះគាត់ណាកាលហ្នឹងសម្លេងពូនៅក្នុងតែវីដេអូមួយដែលគេកាត់តម៉ែឪមានអត់មានគុណហ្នឹងណាខ្ញុំគាត់នឹងដឹងថាសម្លេងពូព្រោះខ្ញុំអត់ដែរស្ដាប់សម្លេងពូឯងកន្លងមកដល់ពេលសម្លេងឆ្មាហ្នឹងរៀងងែវយើងទាំងអស់នេះយើងដឹងថាសម្លេងហ្នឹងយើងស្ដាប់អត់ដឹងថាសម្លេងណាឯងខ្ញុំក៏ស្វែងរក
ដោយសារតែវីដេអូនេះគេដាក់ថា value of life តម្លៃនៃជីវិតខ្ញុំក៏ឆែកនៅក្នុង YouTube រកឃើញវីដេអូហ្នឹងខ្ញុំស្ដាប់ទៅខ្ញុំថាសម្លេងនេះទៅសម្លេងពូខំវាសនាខ្ញុំក៏ព្យាយាមស្ដាប់តខ្ញុំស្ដាប់យល់ពីតម្លៃនៃជីវិតខ្ញុំថាពូនិយាយត្រូវអ្វីដែលពូនិយាយត្រូវតម្លៃនៃជីវិតគឺដកដូចដោះជាសោមួយដែលដោះដែលចងល់របស់ខ្ញុំឆ្ងល់កន្លងមកថាខ្ញុំរស់ដើម្បីអីឥឡូវខ្ញុំក្រឥឡូវបើអញមានហើយវាមិនបើអញមានចុងក្រោយអញងាប់តែសួរអញឲ្យរស់ដើម្បីអីចុងក្រោយខ្ញុំស្វែងរកតម្លៃនៃជីវិតរបស់ខ្ញុំឃើញតាមរយៈវីដេអូឃ្លីបរបស់ពូមួយហ្នឹងក្រោយមកទៀតខ្ញុំតាមដានស្ដាប់អ្វីដែលខ្ញុំចង់វែកចេញមកគឺពូដែលគេកាត់សម្លេងពូថាពូនិយាយមួយប្រកាសថាម៉ែអត់មានគុណណាតែគេយកថាវីដេអូយើង1ម៉ោងគេ1ម៉ោងគាត់យកមកកាត់អានតិចហ្នឹងណា1នាទី2នាទីខ្ញុំអត់អស់ចិត្តខ្ញុំស្ដាប់វីដេអូនឹងទៀតរហូតដល់ខ្ញុំស្ដាប់ថាពូនិយាយសំហេតុផលអត់មានពាក់ព័ន្ធថាអ្នកដែលមូលកាច់ហ្នឹងគឺគាត់និយាយថាម៉ែអត់មានគុណខ្ញុំស្ដាប់ទៅអត់មានលឺគាត់ថាម៉ែអត់មានគុណទេគ្រាន់តែគាត់ចង់វែកញែកថាឪពុកម្ដាយមានគុណរបៀបម៉េចឪពុកម្ដាយអត់គុណរបៀបម៉េចដែលយើងទាំងអស់គ្នាដឹងហើយអ្នកដែលជ្រោកក្រោមរូបភាពសាសនាហ្នឹងគាត់មកមូលប្រកាច់ LDP គាត់ថាLDP ហ្នឹងនិយាយថាម៉ែអើអត់មានគុណទេហើយជាពិសេសចាស់ខ្ញុំទៅចែកជាមួយគាត់អត់ឈ្នះទេខ្ញុំសួរអ៊ំឲ្យតើបកើតកូនមកដឹងតើមានគុណហ្មងឯអ៊ំថាអើឪហ្អែងបកើតក្បាលហ្អែងមកប៉ុណ្ណឹងមកហ្អែងដឹងឪមានគុណទេខ្ញុំថាអត់ចុះបើបកើតមកឥឡូវសបណាអ៊ំបកើតមកយកកូនទៅបោះចោលបកើតមកអត់មានទំនួលខុសត្រូវទៅលើអ្វីដែលខ្លួនបានបកើតកូននឹងមកឯងសួរតើមានគុណទេមានគុណទៀតខ្ញុំទទួលយកអត់បានឯអ្វីដែលយើងនិយាយគាត់ជំទាស់រហូតប៉ុន្តែគាត់ថាតាក់ទងជាមួយនឹងបាទវត្តធរខ្ញុំបាទ level របស់ខ្ញុំអត់ដល់គូឯងអញ្ចឹងខ្ញុំនិយាយជាមួយចាស់គាត់អត់អាចស្ដាប់យើងបានឯងពីព្រោះចាស់ពេលខ្លះពាក្យច្រើនគាត់មកជាមួយនឹងមានអ្នកគាត់ស្ដាប់ជាមួយនឹងមានអ្នកគាត់ស្ដាប់រឿងអញនឹងហ្មងមកហើយមិនស្ដាប់អញចាស់ជាងអញ្ចឹងទៅដូចប៉ាខ្ញុំអញ្ចឹងខ្ញុំនិយាយរឿងនយោបាយខ្ញុំនិយាយរឿងនយោបាយមានម្នាក់ហ្នឹងគាត់ធ្វើប៉ែតគាត់ចង់ដឹងនយោបាយអញ្ចឹងខ្ញុំនិយាយរឿងអីអញ្ចឹងគាត់ថាមិនអីគាត់ថាឯងទៅគុំទៅនិយាយរឿងនយោបាយចាត់ងប់បើឯងចង់និយាយរឿងនយោបាយឯងចូលធ្វើនយោបាយគាត់និយាយអញ្ចឹងណាព្រោះគាត់ធ្លាប់ជាប់ជាជំទប់ទី1កាលនោះគាត់គណៈបកគុណសម្ពេចអូសកម្មណាស់ទៅពេលចុងក្រោយឥឡូវគាត់ឈឺនៅដេកផ្ទះធ្វើអីរួចទេហើយគាត់នៅតែតាមកូនថាបើឯងចង់ធ្វើនយោបាយឯងរៀនច្បាប់រៀនអីទៅចូលធ្វើនយោបាយទៅពេលស្ដាប់ពូយល់ខ្ញុំថាដូចមិនបាច់ចាំធ្វើអញ្ចឹងទេប៉ាខ្ញុំថាមិនបាច់ធ្វើអញ្ចឹងទេតែឥឡូវរៀននេះគាត់ដោយសារគាត់ឈឺអញ្ចឹងយើងអត់ចេះទៀតនិយាយទៅប្រឆាំងអីជាមួយគាត់ទេដោយសារទុកឱកាសទាំងហើមចុងក្រោយនៅជាមួយកូននេះបានយូរអញ្ចឹងគាត់ចាំយើងប៉ុណ្ណឹងទី2ខ្ញុំចង់និយាយអំពីប្រជាពលរដ្ឋខ្មែរទូទៅខ្ញុំអត់និយាយអ្នកដែលគ្រប់គ្រង LDP ទេពីព្រោះ LDP គាត់យល់ហើយថាតើទំនួលខុសត្រូវរបស់គាត់របៀបម៉េចបេះដូងរបស់គាត់របៀបម៉េចចិត្តគាត់របៀបម៉េចគាត់ទៅជាមួយនឹងចលនានឹងរបៀបម៉េចខ្ញុំចង់និយាយជាប្រជាពលរដ្ឋខ្មែរទូទៅដែលគាត់អត់ខ្វល់ពីនយោបាយគាត់ថាដូចពូនិយាយថាតែចិត្តឆេះឆេះមែនចិត្តឆេះហ៎ពុំអាចឆេះហើយគាត់អត់គិតរឿងពលុតភ្លើងនៅផ្ទះហ្នឹងឯងគាត់គិតបោកបន្ទប់គាត់ឲ្យស្អាតជូតបន្ទប់គាត់ឲ្យស្អាតគាត់ថាអាណាធ្វើអីធ្វើមិនខលអាចឆេះផ្ទះឆេះណាមិនខលទេសំខាន់អញបន្ទប់អញស្អាតគាត់អត់ដែរគិតគាត់ដែរគិតថាតើអញគួរតែពលុតផ្ទះឬក៏ជូតបន្ទប់ហ្នឹងឯងគាត់ថាគាត់មិនខ្វល់ពីពួកអីគាត់ឈរលើរឿងប្រយោជន៍តខ្លួនដូចខ្ញុំទៅហូបបាយនៅកំពង់ចាមម្ចាស់ហាងបាយហ្នឹងខ្ញុំមានបងម្នាក់ហ្នឹងគាត់ធ្វើការមួយខ្ញុំគាត់ស្ដាប់គាត់ចូលចិត្តនយោបាយតែគាត់អត់ដែរយល់ពី LDP ទេខ្ញុំក៏ដើមនិយាយរឿងនយោបាយរឿងអីគាត់ស្ដាប់គាត់ថាកុំខ្វល់រឿងនយោបាយគិតទៅរឿងឆ្នាំទៅខ្ញុំក៏អត់មាត់ដែរខ្ញុំថាអាហ្នឹងស្រាច់ត្បងឯង
បងគិតមិនគិតទៅតែបងមកដើម្បីស្ដាប់នយោបាយខ្ញុំនិយាយស្ដាប់ប៉ុន្តែបងមកបងនិយាយមកថានយោបាយចេះចេះខ្ញុំថាអាហ្នឹងបងរស់នៅបែបបងទៅហើយចុងក្រោយងក់អត់មានប្រយោជន៍អីទេកូនចៅរបស់បងជំនាន់ក្រោយវេទនាជាងអីទៀតអាហ្នឹងបើសោះបងអត់គិតបើសោះផ្ទះបងឆេះហើយបងថាបងអត់ខ្វល់ផ្ទះឆេះបងគិតរឿងបន្ទប់រឿងឆ្នាំងបាយបងនៅក្នុងបន្ទប់ហ្នឹងអាខូចអូខេអាហ្នឹងរឿងរបស់បងត្រឡប់មករឿងប្រជាពលរដ្ឋខ្មែរដែលគាត់អត់គិតរឿងនយោបាយគាត់គិតថាអញគិតរឿងឆ្នាំងបាយរបស់អញរឿងរបស់អញអាចធ្វើអីធ្វើទៅអាចអត់ខ្វល់ដោយសារតែពូក៏ធ្លាប់និយាយថាដោយសារតែទៅតាមវងអត់ខ្វល់រឿងនយោបាយហ្នឹងឯងបានឆ្នាំ1975រហូតដល់ឆ្នាំ1979 2លានអ្នកមកដោយសារអីអត់ស្ដាប់គ្នាទៅតាមវងអាហ្នឹងទៅតាមវងឥឡូវពូថានៅសល់អីអាកៅចុងគីបអាចុងគីបហ្នឹងពិបាកណាស់វាក់រើអញ្ជូសមកអាណាល្អល្អរើអាល្អវាមិនឃើញពិបាកទៅងំទៅបានប៉ុណ្ណឹងមកពូទៅជូសប្រហែលឆ្នាំ10ឆ្នាំពូទៅជូសបានប៉ុណ្ណឹងមកឥឡូវយើងពិចារណាទាំងអស់គ្នាថាតើប្រជាពលរដ្ឋខ្មែរគួរតែគិតរឿងនយោបាយឬក៏គិតរឿងឆ្នាំបាយត្រឡប់មករឿងប្រជាពលរដ្ឋខ្មែរឲ្យតែគាត់និយាយរឿងនយោបាយក៏ថាឲ្យតែគិតធ្វើអីហើយមើលរដ្ឋាភិបាលគេប៉ុណ្ណានេះគេធ្វើមិនបានផងចុះហែងស្អីដែរអើធ្វើអ្នករៀនអ្នកសូត្រប៉ុណ្ណឹងហើយធ្វើឈ្នះគេគេមិនដឹងខ្វល់ផងខ្ញុំថាធ្វើបានមកគិតទាំងអស់គ្នាធ្វើបានដូចគ្រួសារពួកឯងអញ្ចឹងបើកូន5នាក់កូនមួយមួយគិតតែរឿងប្រយោជន៍តើខ្លួនលែងគិតគ្រួសារសួរពួកឯងមើលតើគ្រួសារនឹងរីចម្រើនអត់គ្រួសារពួកឯងក្ររីសារអីរីសារអីកូនម្នាក់ម្នាក់គិតប្រយោជន៍តើខ្លួនមានអាប្រផ្លាញទៅមានអារោទៅដើម្បីតែខ្លួនឯងទៅការឲ្យចេញច្បាប់ឪពុកម្ដាយលែងវិលវល់ពួកឯងឈឺអត់មានឪពុកអត់មានកូនអត់មានសាច់ញាតិមកមើលមកវិអីពូមកវិអីពួកឯងបដោះមនោគមវិជ្ជាកុំគិតរឿងកុំគិតរឿងតើរឿងគ្រួសារឯងគិតទៅរលួយរអីមកប៉ុណ្ណឹងទេពួកឯងគិតអញ្ចឹងឥឡូវពួកឯងឈឺកូនអត់មកមើលអាហ្នឹងមកពីអីពួកឯងបដោះអញ្ចឹងពួកឯងបដោះកូនអញ្ចឹងបដោះកូនអញ្ចឹងកូនពួកឯងបដោះមកអញ្ចឹងវាដោះមកអញ្ចឹងវាចេញផ្លែអញ្ចឹងអញ្ចឹងអារឿងពួកឯងបដោះហ្នឹងមនោគមអាក្រក់ហើយមនោគមហ្នឹងនៅតដល់ពូចម្បោពួកឯងលហោទៀតហើយពួកឯងថាអញងប់ទៅបាត់ហើយមានខ្វល់អីទៀតទេអត់វាមានខ្វល់អីទៀតវាវេទនាតកូនចៅពួកឯងកើតកូនមកបើកើតចៅហើយពួកឯងមានទំនួលខុសត្រូវទៅលើអ្វីដែលពូបានធ្វើវាឡើងមួយទៀតតកតងជាមួយនឹងរឿងប្រជាពលរដ្ឋខ្មែរដូចគ្នាតែគាត់គ្រប់ត្រគណៈបកសង្គ្រោះជាតិខ្ញុំធ្លាប់និយាយជាមួយអ៊ំម្នាក់នៅក្បែរផ្ទះខ្ញុំនិយាយរឿងនយោបាយទៅគាត់ខ្ញុំថាអ៊ំបើមកស្ដាប់អ៊ំស្ដាប់ដោយដាក់មានះអ៊ំស្ដាប់ដោយយកចិត្តទុកដាក់អ្វីដែលខ្ញុំនិយាយបើអ៊ំនិយាយខ្ញុំនិយាយទៅអ៊ំថាហេវាមិនត្រូវទេអ៊ំលើកសំណួរមករឿងគាត់គ្រប់ត្រ CNOP គាត់ថាខ្ញុំមើលរាល់ថ្ងៃអត់មានឃើញគណៈបកណាទេមានតែ2ហ្នឹងមាន CNOP ហើយនិង CVP គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនហើយគាត់វែកញែកថាមានអកម្មសខាសំស៊ីដែរល្អអាចដឹកនាំគណៈប្រទេសជាតិបានជំនួស CVP ជំនួសសម្ដេចនាយកយើងហ្នឹងខ្ញុំថាឥឡូវអ៊ំស្ដាប់ខ្ញុំណាគណៈបកប្រជាជនអ៊ំមិនបាច់និយាយទៀតទេអ៊ំដឹងហើយថាខ្លាថាកាចថាវាខូចយើងទទួលយកអត់បានទេអ៊ំអញ្ចឹងហ៎ត្រូវទេអ៊ំដូចពូគាត់និយាយថាផ្ទះហ្នឹងវាចាស់វាពុកវាលួយយើងត្រូវការផ្ទះហ្នឹងទៀតទេយើងត្រូវការសង់ផ្ទះថ្មីឥឡូវពូកុំអ៊ំកុំតែច្រែងចកេះចអល់មុខផ្ទះហ្នឹងទៀតអ៊ំត្រូវធ្វើម៉េចអូឈើហោថ្មធ្វើផ្ទះថ្មីអញ្ចឹងហ៎អ៊ំគាត់ឆ្លើយបាទខ្ញុំថាឥឡូវចាប់ដើមអ៊ំថា CNOP very good ល្អ
អាចជំនួសគណៈបកប្រជាជនបានឥឡូវខ្ញុំវែកឲ្យអ៊ំស្ដាប់ណាតែអ៊ំកុំតមាត់មួយខ្ញុំខ្ញុំវែកអ៊ំស្ដាប់ឲ្យអ៊ំអាចសួរតាមក្រោយបានខ្ញុំថាអ៊ំខ្ញុំអត់បាច់លើកចាក់តាប់ពីណាពីណីមកគណៈបកសំស៊ីកើតឆ្នាំប្រមាណ2000ប្រមាណ98ណាខ្ញុំអត់លើកទេខ្ញុំលើកតែប្រមាណឆ្នាំចុងក្រោយមកបន្តិចទេអ៊ំ2013គណៈបកសំស៊ីឃោសនាបោះឆ្នោតអ៊ំមានណែស្ដាប់ទេថាស្ដាប់គាត់ឆ្លើយថាស្ដាប់ឥឡូវខ្ញុំសួរអ៊ំថាឆ្នាំ2013សំស៊ីកំសខាប្រស័យថាម៉េចទេប្រស័យថាគណៈបកសង្គ្រោះជាតិឈ្នះហើយចលនានេះជាចលនាឈ្នះគណៈបកសង្គ្រោះជាតិត្រូវជាឈ្នះនៃការបោះឆ្នោតទោះជាខ្ញុំស្ដាប់ឲ្យតរណាទោះជាកើចោបលួចឆ្នោតមិនក៏ដោយគណៈបកសង្គ្រោះជាតិនៅតែឈ្នះខ្ញុំស្ដាប់ឲ្យតរកន្លែងហ្នឹងហាដល់ពេលចប់ខ្ញុំសួរថាអ៊ំក្រោយពីការបោះឆ្នោតគណៈបកសង្គ្រោះជាតិបាន55គណៈបកប្រជាជន68អាហ្នឹងអ៊ំថាមិនវិញអ៊ំថាគេលួចស្លឹកឆ្នោតគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនកោចោបលួចស្លឹកឆ្នោតអ៊ំដឹងថាសំរិទ្ធសិកសេថាមិនឯងកោចោបចោកោចោបលួចស្លឹកឆ្នោតមុនហ្នឹងក៏ស្រែកថាទោះជាកោចោបហ្នឹងលួចស្លឹកឆ្នោតមិនក៏ដោយគណៈបកសង្គ្រោះជាតិនៅតែឈ្នះចលនានេះជាចលនាឈ្នះឥឡូវក៏ស្រែកថាកោចោបលួចស្លឹកឆ្នោតបានយើងចាញ់ស្លឹកឆ្នោតមុនហ្នឹងក៏ស្រែកថាទោះជាលួចប្រកាសនៅតែឈ្នះមានន័យថាម៉េចគាត់ទទួលស្គាល់ថាកើចោបនឹងចោលលួចស្លឹកឆ្នោតបើទោះជាលួចក៏គាត់នៅឈ្នះដែរដល់ពេលក្រោយហ្នឹងគាត់ស្ាយថាម៉េចឯងគាត់ចាញ់ឆ្នោតគាត់ស្ាយថាកើចោបចោលលួចស្លឹកឆ្នោតហត់ពីហ្នឹងមកទៀតគាត់ស្រែកគាត់ធ្វើបាតកម្មក្រោយការបោះឆ្នោតបាតកម្មដើម្បីអីដើម្បីដោកើចោបដល់ពេលទៅបាតកម្មដោកើចោបគាត់ស្ាយថាម៉េចឯងហ៊ុនសែនអើយចោះចេញទៅហ៊ុនសែនអើយចោះចេញទៅល្ងាយឡើងគេរំអឺហ៊ុនសែនអើយចោះចេញទៅល្ងាយឡើងរំខ្ញុំថាអ៊ំមើលអ៊ំមើលក៏ស្រែកថាហ៊ុនសែនអើយចោះចេញទៅដល់ពេលកម្មវត្ថុរបស់គាត់ទៅបាតកម្មដើម្បីដោកើចោបឥឡូវអ្វីដែលគាត់ទៅបាតកម្មថាហ៊ុនសែនអើយចោះចេញទៅអ៊ំមើលគាត់ហើយគាត់ថាម៉េចទេយើងមិនចូលសភាទេបើសំស៊ីគាត់ថាសភានោះសភាចោលសភាមិនគ្រប់ទឹកហើយកំសខាថាម៉េចឯងសភាគ្រប់ទឹកសភាចោលបើអញចូលសភាវាអន់ជាងអាចគោអ៊ំស្ដាប់ឲ្យតន់ណាគាត់ថាបាឥឡូវសភាហ្នឹងសភាគាត់ថាអត់ចូលសភាទេឥឡូវអ៊ំមើលចំក្រោយគាត់ចូលសភាផ្លុកគាត់ថាអ៊ំគាត់ថាម៉េចឯងគាត់ថាគេចូលសភាដើម្បីកែចូលបកកោចូលបខ្ញុំថាអូខេឥឡូវអ៊ំខ្ញុំរាប់ឲ្យស្ដាប់កែកោចូលបកោចូលបខ្ញុំហៅលើកតែ3ចំណុចមកឲ្យអ៊ំកោចូលបដែលគេកែហ្នឹងណារងថ្ងៃកាលមុនអ៊ំមើលអ៊ំអត់ដែរស្គាល់តែច្បាប់ហ្នឹងមិនខ្ចីប៉ុន្តែខ្ញុំប្រាប់អ៊ំឲ្យស្ដាប់ថាកាលមុនកោចោបឃោសនាបោះឆ្នោតមួយខែឥឡូវនៅប្រហែលខ្ញុំចាំដូចជាមួយអាទិត្យទេដូចជាដល់មួយអាទិត្យផងហ្នឹងហើយនៅតែ4ថ្ងៃទេកោចោបនៅតែ4ថ្ងៃទេអាហ្នឹងមួយទៀតកោចោបបើសិនជាកោចោបថ្មីប្រើការកាត់ទេព្រោះអាចាស់មិនដែរអញ្ចឹងអាហ្នឹងអាលួចឆ្នោតដែរអាចាស់ហ្នឹងអាលួចឆ្នោតដែរព្រោះអាចាស់ដែរមួយទៀតគេថាម៉េចកោចោបតម្លាភាពហើយមកដល់ថ្ងៃនេះសំស៊ីកំសខាស្រែកថាម៉េចទេគាត់ថាកោចោបហ្នឹងមកដល់រងថ្ងៃមានបញ្ហាទៀតហើយកោចោបអ៊ំស្ដាប់អ៊ំស្ដាប់អ៊ំស្ដាប់ថាអ្នកដឹកនាំខ្ញុំថាអ្នកដឹកនាំអ៊ំត្រូវមើលដូចអ៊ំនៅក្នុងគ្រួសារអញ្ចឹងអ៊ំត្រូវចេះស្រឡាញ់គ្រួសារអ៊ំមានមនោចេតនាជាមួយកូនជាមួយប្រពន្ធជាមួយចៅអ៊ំមានមនោចេតនាជាមួយសាច់ញាតិដូចគ្នាអ្នកដឹកនាំត្រូវមានមនោចេតនាត្រូវមានភាពស្មោះស្ម័គ្រត្រូវមានទស្សនៈនៃការដោះស្រាយបញ្ហាអ៊ំមើលរងថ្ងៃនៅក្នុងប្រទេសជាតិយើងនិយាយថាអំណាចប្រមូលផ្ដុំខ្លាមួយធំអ៊ំមើលគណៈបកសង្គ្រោះជាតិធ្វើនយោបាយអ៊ំមើលដឹងតែខ្លាកាចឲ្យមិនអញ្ចឹងអ៊ំដូចគ្នាអ៊ំចាំខ្លាអ៊ំនឹងតែខ្លាកាចឲ្យតិចតិចអ៊ំយកឈើទៅចាក់គូតខ្លាតិចតិចចាក់គូតខ្លាឥឡូវលទ្ធផលបូកសរុប
ូគាត់និយាយឲ្យថាបោកសរុបក្រោយពីការចូលសភារហូតមកដល់ឥឡូវមានអីខ្លះការកំកំសខាអនុប្រធានទី1រដ្ឋសភាគេដកវែងចោលតែឥឡូវដូចពូថាអញ្ចឹងនៅដេកបន្ទប់4ជ្រុងហ្នឹងទៅឡាស្គរមកញ៉ូហើយគណៈបកអសំទោសអលោកសំស៊ីសំស៊ីដែលថាអីម៉ៃហេរ៉ូវីរៈបរោះរបស់គណៈបកសង្គ្រោះជាតិហ្នឹងសួរថាឥឡូវគាត់នៅណាគាត់មានប៉ាសពតពីឥឡូវទៅដេកនៅថៃរត់ចុះរត់ឡើងទៅហ្វីលីពីនទៅអីចឹងទៅគាត់សុបាយនៅហ្នឹងទៅហើយគាត់នៅហ្នឹងហើយគាត់ចាក់ដោតចាក់ដោតឥឡូវកំសខាចេញពីបន្ទប់4ជ្រុងហ្នឹងអត់រួចទេតិចទៀតចេញរួចដោយសារគេទៅចាប់មួយទៀតអ្នកគាំទ្រតាក់តងជាមួយនឹងអ្នកគាំទ្រដែលគាំទ្រគណៈបកសង្គ្រោះជាកន្លងមកហ្នឹងសួរថាឥឡូវបន្ទាប់ពីចូលសភាអ្នកគាំទ្រប្រមាណអ្នកជាប់គុកម្ដងថ្ងៃហ្នឹងតាំងសង្គមស៊ីវិលទាំងឯងដូចជាង40នាក់ហើយជាប់គុកហើយកម្មសខាកំពុងទៅភ័យខ្លួនអឺមួយទៀតអាហ្នឹងព័ត៌មានហ្នឹងខ្ញុំលើពីពូឯងមួសុខួរហើយនឹងកម្មសខាដូចនៅជាប់បណ្ដឹងឡើយឯងនៅជាប់បណ្ដឹងតែគេអាចកោះហៅទៅថ្មណាក៏បានដែរត្រឡប់មកមួយទៀតតាក់ទងជាមួយនឹងខាង LEP វិញខ្ញុំចង់និយាយតិចតាក់ទង LEP ហើយខ្ញុំក៏ទៅដោយសារតែកន្លងមកខ្ញុំមានបញ្ហាវិបត្តិរ៉ាញ់វត្ថុគ្រួសារខ្ញុំបងប្អូនខ្ញុំគាត់ឈឺគាត់អីប៉ាខ្ញុំគាត់នេះគាត់ត្រូវការលុយប្រហែលថ្ងៃបងអូនខ្ញុំអត់តាន់បាក់ដាក់លីគាត់គ្រោះថ្នាក់ចរាចរណ៍អត់តាន់បានដាក់លីអញ្ចឹងខ្ញុំត្រូវពង្រឹងរ៉ាញ់វត្ថុរបស់ខ្ញុំតាក់ទងជាមួយ LEP យើងទាំងអស់គ្នាខ្ញុំស្ដាប់ពូហើយខ្ញុំស្រក់ទឹកភ្នែកតាក់ទងជាមួយនឹងរឿងគាត់ឲ្យតែគាត់និយាយរឿងតាក់ទងនឹងមនោសញ្ចេតនាគាត់និយាយថាទឹកដីមួយនេះទឹកដីយើងទាំងអស់គ្នារ៉ែមានហើយព្រៃឈើមានហើយស្អីស្អីមានគ្រប់សពទឹកសាបទឹកប្រៃមានគ្រប់សពហេតុអីក៏ខ្មែរពិបាករស់នៅម៉េចខ្មែររាប់ម៉ឺននាក់ទៅធ្វើការកាចះស្រុកគេពិបាកអត់ទៅហើយអ្នកខ្លះសុបាយចិត្តទៀតទៅធ្វើការស្រុកគេសុបាយអ្នកនៅកូរ៉េមួយចំនួនតែគាត់អត់យល់អលីភីក៏សុបាយគាត់ទៅមានកន្លែងផឹកស៊ីមានស្រីមានញីក៏ស្លៀកពាក់ហោផំហានលោឆាអញ្ចឹងគាត់លោយតែមើលមកមាតុភូមិខ្លួនឯងប្រជាជនខ្លួនឯងដើរទៅធ្វើការស្រុកគេតុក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 មានអាចយកលុយមកហើយអាពុកម្ដាយអត់គិតដល់កូនទៀតមួយចំនួនយកលុយនឹងមកហើយអ្នកខ្លះយកទៅទិញដីទិញអីលេងលបែងប្រចាំដីប្រចាំអីនឹងអស់លេងទៅកូនមានលុយមានអីមានកាក់ផ្ញើមកធ្វើខ្លួនហឺហាហំហានពាក់មៀពាក់អីចឹងចង់ក្រោយជាពាក់គេយកអាលុយកូននឹងទៅឲ្យគេអស់លេងសួរថាតើកូនយកឈាមកូននឹងទៅធ្វើការដើម្បីណាដើម្បីណាដើម្បីពុកម្ដាយពុកងាកមកពុកម្ដាយណាបផ្លាញរបស់កូនអស់លីងមួយចំនួនធំសួរថារស់កើតទេរស់កើតទេហៅមកឲ្យគិតអញមិនមកទេហៅមកជួយពិចារណាទាំងអស់គ្នាងើបទាំងអស់គ្នាមកចាត់ទុកថាជាដង្ហើមចុងក្រោយនៃមាតុភូមិយើងយួនចូលស្រុកលើកបញ្ហាលួនចូលស្រុកមកប៉ុណ្ណឹងខ្ញុំឆ្ងល់តើអ្នកកាន់គណៈបកអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនណាខ្ញុំអត់ដឹងថាគាត់បោះឆ្នោតឲ្យគណៈបាជាជននឹងគាត់មើលឃើញចំណុចវិជ្ជមានថងណាឯងថងណាដែលគាត់ទៅបោះឆ្នោតឲ្យគណៈបកប្រជាជននឹងដោយសារអីខ្ញុំចង់សួរប៉ុណ្្នឹងឯងអ្នកមានទ្រព្យសម្បត្តិខ្ញុំអត់ខ្វល់ឯងខ្ញុំអត់និយាយឯងខ្ញុំនិយាយថាប្រជាជនដែលក្រីក្រនេះលះហេមលហាមនេះដែលគាត់ថាហេអញប៉ុណ្្នឹងហើយប៉ុណ្្នឹងហើយមិនទៀតបើខ្លួនឯងលហាមហ្នឹងពលករខ្មែរទៅធ្វើការស្រុកគេខ្ញុំនិយាយថាចដោតមួយខ្ញុំមួយឯងកម្មករសំណងឯងជាកម្មករសំណងម្នាក់ទៅធ្វើការនៅថ្ងៃប្រាក់ខែ300បុគ្គលិកស្រុកខ្មែរចប់បរិញ្ញាបត្រអ្នកដែលមានសមត្ថភាពខ្លាំងហើយរកលុយបានប្រាក់ខែ1000 2000អស់ចាមែនទែនអ្នកដែលមានសមត្ថភាពម៉ងចេញមកបរិញ្ញាបត្រស្ពាយមកយួរដល់ការងារធ្វើប្រាក់ខែ100 150 200សួរតែប្រៀបធៀបជាមួយកម្មករគេសមអត់សមអត់ហើយដល់ពេលនិយាយជាមួយគាត់សួរមកគាត់ចោតអ្នកដឹកនាំចោតអ្នកដឹកនាំក្នុងប្រទេសមួយដែលគាត់រស់នៅដែរគាត់អត់លវិលវល់
គាត់ទៅបោះឆ្នោតមកគាត់បោះឆ្នោតហើយចប់ហើយចប់ហើយដល់ពេលបានអ្នកដឹកនាំមកមេភូមិមេឃុំមេស្រុកមេខេត្តដល់ពេលគាត់ទៅរកសញ្ញាឯកសារអីគាត់ទៅដោះស្រាយបញ្ហាអីមួយគាត់ទៅដឹងអីមួយគេរករឿងគាត់ដល់ពេលគាត់មកទូពិតគាត់ថាមេភូមិមេឃុំហ្នឹងចេះកាន់ខ្សែចេះទៅវារកទៅរកលុយរកកាក់ខ្ញុំសួរថាពីណាអ្នកបោះឆ្នោតមីងអ្នកបោះឆ្នោតដែរមានបោះឆ្នោតគណៈបកប្រជាជនទេមានបោះឆ្នោតឲ្យគណៈបកកណ្ដាលថាមានអាហ្នឹងមកវិញមីងឯងតាមីងឯងតាឥឡូវខ្ញុំហៅមីងមកគិតជាមួយគ្នាមកពិចារណាមួយគ្នាមីងអត់ស្គាល់ខំវាសនាកន្លងមកឥឡូវខ្ញុំប្រាប់ថាឥឡូវមានគណៈបកមួយកើតមកហើយយុវជនគ្រប់តរសឹងតែ 90% ខ្ញុំនិយាយថា 90% តាំងខ្ញុំតាំងគេមីងឲ្យតម្លៃខ្ញុំហ៎ខ្ញុំទៅរៀនបញ្ញាបត្រហើយឥឡូវខ្ញុំស្ដាប់អលីភីយល់ខ្ញុំចង់ចែករំលែកអាការយល់របស់ខ្ញុំទៅមីងមីងគ្រាន់តែដាក់មានះឲ្យស្ដាប់ខ្ញុំតែខ្ញុំកំពុងតែនិយាយពីអីហើយបើខ្ញុំចាក់វីដេអូហ្នឹងថាតើពូខំវាសនាហ្នឹងគាត់និយាយពីអីបេះដូងអ្នកជួយមីងសុំបើកចិត្តតិចមកបើកចិត្តស្ដាប់ចាត់ទុកថាខ្ញុំបងមីងពេលខ្លះខ្ញុំធ្វើបាបចាស់ជាពិសេសឪពុកក្មេកខ្ញុំព្រលឹមឡើងម៉ោង4ម៉ោង5គាត់ក្រោកហើយគាត់ក្រោកមកគ្នាគាត់4 5នាក់គាត់និយាយគ្នាចេះចាអញ្ចឹងខ្ញុំកាលមុនខ្ញុំភ្ញាក់ឡើងម៉ោង5ប៉ុន្តែតាំងពីមកនៅជាមួយឪពុកក្មេកម៉ោង4គឺខ្ញុំដឹងខ្លួនហើយហើយខ្ញុំគាត់ឲ្យតែភ្ញាក់មកកាហ្វេតែជុំគ្នាឲ្យគាត់និយាយកោកកាខ្ញុំដឹងថាគាត់ជុំគ្នាបានអាកាស speaker មួយម៉ោង4កូនខ្ញុំពងដេកខ្ញុំថាដេកទៅធ្វើម៉េចឲ្យគាត់យល់សិនខ្ញុំដាក់ speaker មួយខ្ញុំកណិតជាមួយទូរស័ព្ទខ្ញុំបើកឡុងខ្ញុំថាគាត់ស្ដាប់ស្ដាប់ខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំដឹងតែបើកហើយឪពុកក្មេកខ្ញុំគាត់អត់សូវហ៊ានថាឲ្យខ្ញុំទេគាត់ស្រឡាញ់ខ្ញុំប៉ុន្តែរឿងនយោបាយមួយគាត់អត់ហ៊ានថាទេគាត់ហ៊ានថាអត់ហ៊ានស្ដីឲ្យខ្ញុំទេឲ្យតែខ្ញុំចាក់នយោបាយគាត់នៅគ្នាគាត់គាត់ដឹងតែនិយាយខ្ញុំមិនដឹងតែគាត់និយាយអីប៉ុន្តែខ្ញុំថាថ្ងៃណាមួយគាត់មិនស្ដាប់ហើយរឿងមួយទៀតដែលខ្ញុំសប្បាយចិត្តមែនតើសឹងថាមកជីវិតខ្ញុំសប្បាយចិត្តជាងគេជារឿងមួយហ្នឹងដែលខ្ញុំសប្បាយចិត្តបំផុតខ្ញុំនិយាយពីភរិយាខ្ញុំគាត់ធ្វើការចេញពីធ្វើការវិញកាលហ្នឹងខ្ញុំទៅនេពីការងារដូចជា5ខែខ្ញុំនៅផ្ទះខ្ញុំធ្វើម្ហូបធ្វើអីគាត់ហ្នឹងទៅហើយពេលដល់ម៉ោងគាត់ចេញពីធ្វើការគឺខ្ញុំទៅយកគាត់ហូបបាយខ្ញុំយកទៅគាត់ទៅធ្វើការវិញរហូតដល់ពេលខ្លះដល់ពេលខ្ញុំស្ដាប់ពូជក់មែនតើណាផ្លិចទាំងដាំបាយប្រពន្ធទៀតដល់ពេលអញ្ចឹងប្រពន្ធខ្ញុំនៅពេលដែលគាត់មកគាត់ឮតែខ្ញុំស្ដាប់ពូឮខ្ញុំស្ដាប់ពូថ្ងៃណាក៏ខ្ញុំស្ដាប់ពូស្ដាប់វីដេអូពូស្ដាប់វីដេអូពូរាល់ថ្ងៃស្ដាប់ពេលខ្លះរហូតដល់ធម្មតាប្រពន្ធមកហែវដល់ពេលមកបាយអត់តន់ឆ្អិនមិនដល់រឿងដល់ពេលហើយប៉ុន្តែអ្វីដែលសំខាន់មួយគឺគាត់ឲ្យតែគាត់មានរឿងនៅក្រៅក្រុមហ៊ុនណាគាត់ចូលធ្វើការអញ្ចឹងគាត់រៀងស្លូតគេចូលចិត្តជន់គាត់អតិជនមកអញ្ចឹងគាត់មករកតែគាត់ដល់ពេលអញ្ចឹងអ្នកផ្សេងគេចំណែនគេចេះតែធ្វើបាបគាត់ដល់គាត់មានរឿងគាត់រត់មករកខ្ញុំមានរឿងរត់មករកខ្ញុំខ្ញុំឲ្យជាគំនិតឲ្យជាយោបល់អញ្ចឹងទៅឲ្យទៅពិចារណាទៅហើយយកទៅពិភាក្សាជាមួយអ្នកដែលឆ្លោះហ្នឹងទៅដល់ពេលគាត់មកញយពេកតិចមានបញ្ហាមកតិចមានបញ្ហាមកខ្ញុំថាអូនពិបាកពេកឥឡូវបងឲ្យយោបល់មួយគាត់សួរថាឲ្យយោបល់មិនខ្មិចបងអូនឯងស្ដាប់ពូវាសនាណាបងពេលខ្លះបងមានអារម្មណ៍ថាយើងហត់តិចបយល់អូនឯងពូបងមិនសូវប្រកែបយល់អាពាក្យសម្ដីបងតាក់តងនៅទស្សនៈរបស់ពូវាអត់លោសិចដូចពូអញ្ចឹងអូនឯងស្ដាប់ពូហ្មងទៅប៉ុន្តែសុំមួយសុំដាក់មានះសុំដាក់ចិត្តស្ដាប់កុំមកទាំងមានះឬទៅពូជេអាចបាត់ចោលអាហ្នឹងមិនបាច់ស្ដាប់ទេអូនសូមស្ដាប់ដោយដាក់មានះគាត់ស្ដាប់គាត់ចាប់ដើមស្ដាប់រយៈពេលមួយសប្ដាហ៍មកស្ដាប់ដល់ក្រោយមកគាត់មកជួបមុខខ្ញុំមិនជួបមុខខ្ញុំទេគាត់មកនិយាយមួយខ្ញុំបញ្ញាគាត់ថាគាត់សឹងតែប្រាប់ពីតាបងអូនសុំទោសដល់ពេលគាត់ស្ដាប់ពូយល់
រឿងអីក៏ដោយដែលកើតឡើងចំពោះគាត់ជាមួយនឹងអ្នកដទៃដែលមានចំនួននៅកន្លែងធ្វើការហ្នឹងគឺគាត់ចេះដោះស្រាយខ្លួនឯងមានន័យថាគាត់យល់គាត់មានទំនួលខុសត្រូវខ្លួនឯងហើយខ្ញុំសប្បាយចិត្តមែនទែនខ្ញុំសប្បាយចិត្តនៅពេលគាត់ស្ដាប់ពូយល់មនុស្សដែលស្ដាប់ពូយល់អ្នកទាំងអស់គ្នាយល់ហើយ LEP ដែលស្ដាប់ពូយល់គឺជាមនុស្សដែលមានមនោសញ្ចេតនាចេះស្រឡាញ់ជាពិសេសរាល់បញ្ហាដែលកើតឡើងសឹងតែពួកយើងចេះមើលទៅប្រមាលទៅមើលទៅដល់លទ្ធផលហើយដោយរាល់ថ្ងៃខ្ញុំទឹមចូលធ្វើការបានមួយខែខ្ញុំថាបើផ្លោងក៏ផ្លោងទៅខ្ញុំឆ្លោះជាមួយ supervisor នៅកន្លែងធ្វើការរបស់ខ្ញុំទូបាយផ្នែក sale គាត់មកគាត់លាបពណ៌គាត់ឆ្កឹះឆ្កៀលគាត់ធ្វើបាបបុគ្គលិកគាត់មើលងាយគេរហូតដល់មើលងាយ manager ស្រីម្នាក់ brand manager គាត់មើលងាយគេប៉ុន្តែភ្លេចមើលខ្លួនឯងថាខ្លួនឯងនៅក្រោមគេគាត់ចង់ឆ្កឹះឆ្កៀលហើយបានធ្វើជា brand manager អ្នកគ្រប់គ្រងតំបន់មួយហ្នឹងដល់ពេលហើយគាត់ឆ្លោះជាមួយខ្ញុំខ្ញុំថាខ្ញុំអត់ឆ្លោះទេមេងាកមិញមកលួងខ្ញុំទៀតថាអូនត្រំនឹងបានហើយខ្ញុំថាបើបងឯងឲ្យត្រំនឹងខ្ញុំត្រំនឹងប៉ុន្តែបើបងឯងអត់ខាត់ទេទៅទៀតបងព្រោះខ្ញុំថាខ្ញុំអត់លេខរឿងម្ដុំទេបងរឿងដែលកើតឡើងប៉ះពាល់ជាមួយនឹងការងារប៉ះពាល់ជាមួយអ្នកដតីមនុស្សដែលចេញមកឈាមថោកឈាមម៉ែឪបកើតមកធ្វើឲ្យថោកទៀតអញ្ចឹងខ្ញុំអត់ទុកទេបងខ្ញុំថាឥឡូវមានខ្សែគេថាម្នាក់នឹងមានខ្សែបងមកទាំងខ្សែទាំងមកមកខ្សែដល់ខ្សែ CEO ដឹកនាំក្រុមហ៊ុននេះក៏មកហើយបើថាខ្សែគេហ្នឹងគេថាអេអញមិនពេញចិត្តម្នាក់ហ្នឹងទេម្នាក់ហ្នឹងនិយាយមកមើងងាយខ្ញុំថាអញនិយាយអត់មានមើងងាយនិយាយប្រកបជាមួយនឹងហេតុផលខ្ញុំលើកហេតុផលខ្ញុំមានសាកសីរបស់ខ្ញុំនិយាយប្រកបជាមួយនឹងទស្សនៈដែលច្បាស់លាស់ជាមួយនឹងបញ្ហាហ្នឹងខ្ញុំលើកមកអ្នកឯងពិចារណាទៅខ្ញុំនិយាយទៅមើលទៅខ្ញុំមានសាកសីរបស់ខ្ញុំឥឡូវថាអ្នកឯងថាមានប៉មានពួកមានខ្នងខ្ញុំថាមកដូចពូថាពូនិយាយរឿងអាចោថងយាមអញ្ចឹងពូថាកុំឲ្យប្របាវាយមកម្ដងមកម្ដងវាយអស់ហើយហ្មងខ្ញុំថាដូចគ្នាខ្ញុំយកពូទៅនិយាយពាក្យពូនិយាយដូចគ្នាខ្ញុំថាមកឲ្យអស់មកហើយខ្ញុំអត់គិតថាអ្នកឯងខ្សែប៉ុណ្ណាលហោប៉ុណ្ណាដែរពេលខ្លះតប LEP យើងក៏គួរទៅគិតដែរពេលខ្លះគាត់ធ្វើគាត់ជាពិសេស LEP ដែលផ្នែកខាងជំនួយស្បៀងចឹងគាត់គិតក៏អត់ហ៊ានតសំខាន់គាត់រកលុយរកអី support ស្បៀងប៉ុន្តែសម្រាប់ខ្ញុំមួយខ្ញុំនិយាយមិញខ្ញុំនិយាយជាមួយមុខមេខ្ញុំថាបងមកធ្វើការជាមួយគ្នាស៊ីប្រាក់ខែគេទាំងអស់គ្នាមកជាបងជាប្អូនជាមិត្តរួមការងារធ្វើការទាំងអស់គ្នាសុខស្រួលទាំងអស់គ្នាអូខេស្វាគមន៍ប៉ុន្តែបើមកលៀបពណ៌ចាក់ចោចរករឿងគេមើលងាយគេខ្ញុំថាខ្ញុំនៅទៅនឹងខ្ញុំថាមនុស្សអាក្រក់នៅជាមួយខ្ញុំអត់កើតទេបងនៅជាមួយខ្ញុំអត់កើតទេបើបងបន្តឲ្យខ្ញុំសាកមើលបងហ៊ានមិនដ ਾਇ សាកមើលជាមួយខ្ញុំថាខ្ញុំវាយមនុស្សនឹងបែកអត់ខ្ញុំនិយាយអញ្ចឹងហើយខ្ញុំនិយាយមួយទៀតខ្ញុំថាអ្នកដឹកនាំម្នាក់ត្រូវមានទំនួលខុសត្រូវបើអ្នកដឹកនាំមកឈរកន្លែងតំណែងមួយនឹងហើយហ៊ានឆ្លើយថាហេអញហត់ដាក់ចេញគេមានអ្នកថ្មីមកព្រោះវាហត់អ្នកឯងធ្វើការហ្នឹងវាហត់ធ្វើការមិនកើតទេអញ្ចឹងដាក់អ្នកថ្មីមកអ្នកឯងមកខ្ញុំនិយាយមកថាបើសិនជាខ្ញុំមកអង្គុយកន្លែងហ្នឹងកាន់តំណែងហ្នឹងបើថ្ងៃណាមួយបងឮថាខ្ញុំឆ្លើយថានិយាយថាហត់ចំពោះការងារហ្នឹងបងដកខ្ញុំកវែងចោលឬមួយខ្ញុំធ្វើការនឹងមិនកើតទេខ្ញុំដើរចេញខ្លួនឯងបងខ្ញុំមានទំនួលខុសត្រូវអញ្ចឹងបើបងមិនជឿក្នុងពេលនៃការវាតម្លៃការងារ3ខែបងអាចពិចារណាបានទៅលើអ្វីដែលខ្ញុំនិយាយថាខ្ញុំនិយាយហើយខ្ញុំធ្វើហើយបងហើយបងមិនបាច់ភ័យទេហើយរឿងបុគ្គលម្នាក់ហ្នឹងដែលមានចំនួននៅក្នុងក្រុមហ៊ុនធ្វើឲ្យក្រុមហ៊ុនមានបញ្ហាហ្នឹងខ្ញុំថាបើបងបដ ாய் ឲ្យខ្ញុំវាយរហូតដល់ម្នាក់ហ្នឹងធ្លាក់ពីកន្លែងហ្នឹងបោះឆ្នោតគេនៅក្រុមហ៊ុនគេមានការបោះឆ្នោតមួយបោះឆ្នោតរដ្ឋសហជីពគាត់ឈរឈ្មោះដែរអាម្នាក់ខូចហ្នឹងណា
អត់ឈរឈ្មោះអត់ឈរឈ្មោះហើយអត់មានជាប់ឆ្នោតទេធ្លាក់ក្តុកខ្ញុំគម្រាមទៅវិញខ្ញុំថាអ្នកឯងបើសិនខ្ញុំសុំមេបោះឆ្នោតបជាមតិទម្លាក់អ្នកឯងកវែងចោលអ្នកឯងប្រហែលជាទៅខ្ទាតនឹងទៅដល់ណាឯងប៉ុន្តែទុកធ្វើមេមេសុំខ្ញុំថាកុំឲ្យឆ្លោះបន្តទៀតអញ្ចឹងខ្ញុំបិទធ្វើហ្នឹងមួយទៀតខ្ញុំរើករឿងបញ្ហាមួយទៀតតកតពលអលីភីរបស់យើងខ្ញុំសូមឲ្យងើបឡើងដូចពូនិយាយថាពូឲ្យគំនិតឲ្យទស្សនៈមកដើម្បីពួកយើងគិតពិចារណាហើយគិតពីមាតុភូមិយើងទាំងអស់គ្នាយើងរស់ក្នុងមាតុភូមិនេះទាំងអស់គ្នាហេតុអីក៏យើងមិនគិតឥឡូវអ្នកឯងយល់អលីភីហើយសូមមេត្តាងើបមកងើបមកធ្វើទាំងអស់គ្នាឃើញយើងនិយាយគ្នាឲ្យថាអលីភីជាគ្រួសារមួយដែលបណ្ដោះឡើងមានភាពបរិសុទ្ធសុចរិតទៀងត្រង់ប្រកបដោយមនោសញ្ចេតនាយើងធ្វើការងារដើម្បីប្រទេសជាតិទាំងអស់គ្នាឥឡូវយើងយល់ទាំងអស់គ្នាហើយអ្នកដែលយល់សូមងើបឡើងធ្វើទាំងអស់គ្នាបើគិតពីមនោសញ្ចេតនាខ្ញុំយំច្រើនដងហើយពូនិយាយឲ្យតែនិយាយទៀតក្នុងនោះជាពិសេសមនោសញ្ចេតនាពូជសាសមួយហ្នឹងតែពូនិយាយថាខ្មែរមានគ្រប់សពបែបយ៉ាងហើយហេតុអីក៏ក្រថាមកពីខ្មែរមកពីប្រជាពលរដ្ឋអញ្ចឹងប្រជាពលរដ្ឋដែលយល់ LDP អ្នកដែលយល់ LDP សូមងើបឡើងងើបទាំងអស់គ្នាធ្វើទាំងអស់គ្នាបើគ្រាន់តែមកស្ដាប់ហើយគ្រាន់តែយល់ហើយទៅផ្ទះវិញបិទទ្វារបាត់ស្ដាប់ហើយយល់ហើយបិទទ្វារទៅបាត់អាហ្នឹងធ្វើដើម្បីអីធ្វើដោយអត់ធ្វើដដែលធ្វើដោយអត់ធ្វើណាស់អញ្ចឹងខ្ញុំសូមហ្មងបើពូថាអត់សុំទេអញអ្នកមកជួយអញមិនសុំទេប៉ុន្តែខ្ញុំជាអ្នកយល់ LDP ម្នាក់ខ្ញុំថាខ្ញុំសុំដោយសារឥឡូវខ្ញុំមានបញ្ហាផ្នែកហិរញ្ញវត្ថុនឹងគ្រួសារខ្ញុំថាបើខ្ញុំអត់មានបញ្ហាទេខ្ញុំប្រហែលជាខ្ញុំចូលរួមបង្កើតក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ខ្ញុំនៅប្រកាសសួរអ្នកដែលយល់ LDP ប៉ុន្តែឥឡូវខ្ញុំអត់តមានលទ្ធភាពទេដោយសារគ្រួសារខ្ញុំមានបញ្ហាផ្នែកហិរញ្ញវត្ថុខ្ញុំសូមនិយាយរឿងក្រៅមួយទៀតតកតងនឹងចំនួនមួយនៅឯខាងស្រុកអើក្មេកខ្ញុំបញ្ហារឿងអាចឈប់ទេឆ្លោះគ្នាពេញភូមិអ្នកក្បែរផ្ទះហ្នឹងហើយនឹងអ្នកចិត្តខាងគេហ្នឹងជាឆ្លោះគ្នាហើយគេទៅប្តឹងប៉ូលីសខ្ញុំថាមិនបាច់ទៅប្តឹងប៉ូលីសទេមិនបាច់ទៅប្តឹងប៉ូលីសទេមិនបាច់ទៅប្តឹងអាជ្ញាធរទេមិនបាច់ទៅប្តឹងឃុំទេខ្ញុំថាបើយល់ល្អដាក់មីក្រូហៅប្រជាពលរដ្ឋមកនិយាយគ្នានិយាយហាត់និយាយផលឲ្យប្រជាពលរដ្ឋកាត់ក្តីឲ្យទៅតើទៅមេឃុំទៅមេភូមិទៅប៉ូលីសទៅអីហ្នឹងហៅលុយទៀតលើហើយតើអត់មានលុយចាញ់ក្តីទៀតលើហើយហើយប៉ុន្តែរឿងអាចជ្រូកប៉ុណ្ណឹងតើអស់លុយទៀតខ្ញុំថាដូចមិនសមទេហើយតើហៅប្រជាជនមកដាក់មីក្រូប្រកាសមកហៅប្រជាជនមកឥឡូវជួយមើលទាំងអស់គ្នាឥឡូវបញ្ហាចេះវាសមអត់កាត់ក្តីមកបោះឆ្នោតបោះប្រជាមតិមកដោយពូថាបោះចំមុខមកថាតើរឿងនោះវាសមអត់ខ្ញុំសូមបញ្ចប់មតិរបស់ខ្ញុំប៉ុណ្ណឹងអរគុណច្រើនអរគុណសម្រាប់សួរបងប្អូនខ្ញុំម្ចាស់ផ្ទះនៅហ្នឹងខ្ញុំមានដំណឹងល្អមួយពីរគ្រាន់ប្រាប់បងប្អូនបាយឆ្អិនហើយបាយត្រៀមមកស្អាតបើមិនស្អាតកុំទៅផ្ទះអាហ្នឹងមកបុកហើយខ្ញុំចង់ប្រាប់ថាការចង់បង្កើតវេទិកាលើកផ្លាកហ្នឹងខ្ញុំបានមានគំនិតយូរហើយប៉ុន្តែទើបបានជោគជ័យថ្ងៃហ្នឹងតែដូចថាមានបងប្អូនយើងមកពីឆ្ងាយច្រើនជាងនៅចិត្តខ្ញុំចេះតែគិតថាលើកផ្លាកប៉ុណ្ណឹងហើយធ្វើវេទិកាប៉ុណ្ណឹងចាំមើលបងប្អូនណាក៏ចូលមកលេងខ្ញុំខ្លះប៉ុណ្ណាចង់ប្រាប់ថាអត់ស្រងហើយចាប់ពីថ្ងៃហ្នឹងតើលេងបានស្រងហើយហើយខ្ញុំចង់
ជំរាបទៅបងប្អូនដែលយល់អ្នកដែលមិនយល់ខ្ញុំមិនបាច់និយាយព្រោះគាត់ដឹងផងខ្ញុំចង់និយាយថាបងប្អូនដែលនៅជិតជិតគាត់អាចមានលទ្ធភាពយល់គាត់អាចចូលរួមបង្កើតក្រុមប្រឹក្សាក្រុមប្រឹក្សាឃុំព្រោះយើងជិតដល់ថ្ងៃបោះឆ្នោតហើយបើយើងមិនចូលរួមគ្នាធ្វើទេឲ្យខ្ញុំទៅមុខមិនខ្ញុំរញទៅក្រោយដែរឥឡូវហ្នឹងខ្ញុំខំផឹងហត់ហត់មនីមនីមកគេប៉ុណ្ណឹងហើយបងប្អូននៅតែលាក់លាក់ទៀតខ្លាចចេះខ្លាចចោះទៀតតាមដំណើរទៅហើយខ្ញុំមិនមែនចង់ជំរុញឲ្យបងប្អូនថាត្រូវតែស្ទុះស្ទាទេយើងមើលតាមលទ្ធភាពរបស់យើងបើយើងមិនអាចជីឡានទេយើងជីម៉ូតូមកបើមិនអាចជីម៉ូតូជីកង់បើអត់កង់ទៀតដើរបើអត់ដើរទេលូនមកដើរមកលូនមកជីជាមួយគេមកប៉ុន្តែបើអត់អាចលទ្ធភាពប៉ុណ្ណឹងទៀតទេនៅដេកងាប់នឹងទៅខ្ញុំមិនដឹងដែរទេមិនមែនប្រទេសខ្ញុំតែឯងផងហ្នឹងស្អាតាមដំណើរទៅហើយខ្ញុំដឹងថាបងប្អូនមានទុកកង្វល់ដូចថាជួបបញ្ហាក្នុងគ្រួសារចេះចោះអីខ្ញុំជឿថាជាបំផុតទេប៉ុន្តែខ្ញុំមានបច្ចេកទេសមួយប៉ុន្តែរឿងហ្នឹងតប្រាប់តថាមកជីវ៉ាន់ប្រាប់មានខ្លះប្តីយល់ខ្លះប្រពន្ធយល់តែម្ខាងទៀតក៏អត់យល់ទេប៉ុន្តែកាលមុនខ្ញុំក៏អញ្ចឹងដែរខ្ញុំក៏អញ្ចឹងដែរបោករថយន្តលួចថ្មទៅលួចថ្មរថយន្តបោះចោលអីចឹងក៏មានដែរអញ្ចឹងបើសិនជាបងប្អូនណាមានបញ្ហាអញ្ចឹងតាក់ទងមកខ្ញុំមកខ្ញុំមានបច្ចេកទេសបញ្ចប់ខ្លីប៉ុណ្ណឹងចុះមានអីទេឲ្យបងប្អូនសួរអីសួរឲ្យលឿនលឿនមកព្រោះម៉ោងបាយដល់ហើយបាយក៏ឆ្អិនដែរហើយខ្ញុំបញ្ជាក់បន្ថែមទៀតថាបងប្អូននៅចិត្តចិត្តហ្នឹងបើយល់ហើយកុំសង្ងំខ្ញុំដឹងថាមានខ្លះដែរប៉ុន្តែគាត់ចេះថាបងឯងទៅមុខទៅខ្ញុំនៅក្រោយបងឯងទៅមុខនៅខ្ញុំនៅក្រោយខ្ញុំវាគ្មានចំណេះដឹងអីគ្រប់គ្រាន់ទេខ្ញុំចេះដឹងតិចតួចគ្មានសធាសម្បយុទ្ធអីទេប៉ុន្តែចាំមើលអ្នកសធាសម្បយុទ្ធគ្រាន់ចេញមកពេកចេញមកមុនគេត្មងតាខ្ជិលខ្ជិលចាំណាបាទអញ្ចឹងប្រកាសឲ្យប្រកាសទៀតសូមបងប្អូនដែលយល់ហើយនៅឆ្ងាយនៅចិត្តបងប្អូនតាក់ទងមកខ្ញុំមកយើងចង់ក្រុមគ្នាបង្កើតក្រុមប្រសាឃុំបើមិនអញ្ចឹងទេយើងនៅមិនដឹងប្រមាណជំនាន់ទៀតទេតនពូនៅមានកម្លាំងជួយនាំអាតយើងបាទសូមអរគុណអរគុណបាទសូមអរគុណបាទបងប្អូនមានសូមម្នាក់ពីរនាក់ទៀតមកយើងថ្ងៃអីបាទអរគុណសូមជ័យខ្ញុំសូមគោរពព្រះអង្គគ្រប់ព្រះអង្គនឹងសូមគោរពបងប្អូនវាថ្នានឹងសូមគោរពបងបងទាំងអស់បងប្អូនទាំងអស់ខ្ញុំចង់និយាយពីចិត្តខ្ញុំបន្តិចតាំងពីដើមឡើយខ្ញុំមានចិត្តមួយដែលនៅថាដូចថាបងអត់ដេកដេកគាត់តាខ្ញុំគាត់វីរោប៉ុស្តិ៍រថយន្តដល់ពេលវីវីទៅប៉ះចំតាគាត់កំពុងនិយាយស្រេចជេស្រេចជេដល់ទៅគាត់ថាអាយអាយអាយចាំមើលប៉ុស្នឹងប៉ុស្នេះគាត់នឹងនិយាយល្អដល់ណានិយាយមកដូចជាត្រូវចិត្តឯងហ្មងជេក៏ត្រូវចិត្តហេល្អហ្មងអានិយាយមកដល់ពេលដល់ដល់ពេលស្អែកឡើងគាត់ឲ្យខ្ញុំមើលអាយចាំស្ដាប់ណាចាំស្ដាប់ខ្ញុំដល់ខ្ញុំស្ដាប់ទៅគាត់អឺជេមែនវ៉ាប៉ុស្នេះល្អដល់ណាគាត់នេះជេដល់ជេជេជេត្រូវចិត្តហ្មងហ្នឹងណាណែឯងការងារនឹងមិនមែនការងារមនុស្សធម្មតាទេណាការងារធ្វើការងារនឹង
មានព្រះអង្គព្រះដឹងទេតែបានធ្វើកើតការងារហ្នឹងការងារអស់អាត្មានិយមអស់អញ្ញហ្មងការងារហ្នឹងឯងចាំស្ដាប់មើលខ្ញុំនិយាយឡើងព្រឹកបាទនិយាយព្រឹកបាទលុយបេះដូងខ្ញុំដូចមិនដែតអស់ហ៎មិនដឹងទៅណាទេខ្ញុំថាថាអូនោះអូនខ្ញុំថាអញ្ញស្មានចិត្តអញ្ញស្មានដល់អញ្ញណែបានជួបព្រះអង្គព្រះដឹងមែនហ្នឹងអញ្ញហ្នឹងថាខ្លួនឯងអញ្ចឹងហ៎រួចហៅអស់បេះដូងអញសំលុយទុកក្នុងឯងឯងសំលុយយើងណោះសំលុយទុកក្នុងកូនជ្រូកណោះអត់មានការងារអីលក់ដូរអីអត់មានទេមានតែធ្វើស្រែតិចតិចទេដល់ពេលខ្ញុំដាក់មហោរបស់ខ្ញុំដាក់200របស់ខ្ញុំដាក់ដៃដាក់បានគ្រប់បានដល់ពេលគាត់ទៅនេះជលាត់ដៃគាត់ទៅធ្វើការជលាត់ដៃលេងខ្ញុំយកលុយនឹងទៅលាក់មកមកកភ្លូប៉ុណ្ណេះអាសលុយយាយបាន70,00070,000យកទៅដាក់ឲ្យគាត់ដាក់ឲ្យគាត់ថាអូនោះអូថាកលិចឃើញមកគាត់នោះដូចថាមិនដឹងបេះដូងមិនដឹងហៅទៅណាអស់ទេខ្ញុំថាអញស្មានចិត្តអញដល់បានជួបព្រះអង្គព្រះដឹងនេះយើងនៅក្នុងចិត្តអញ្ចឹងថាអូនោះអូរំភើបហុចដល់ពេលដល់មកឃើញគាត់និយាយទៅរឿងខ្លួនគាត់ពីដើមឡើយនោះខ្ញុំថាខ្ញុំយំយំយំដូចថាឃើញមកគាត់ម្បានដល់ដល់ពេលនេះខ្ញុំហៅពាក្យនិយាយមិនឃើញបាទខ្ញុំសូមបញ្ចេញចំណាប់អារម្មណ៍មួយពាក់ព័ន្ធជាមួយការពង្រីកគំនិតដោយសារតែចលនាយើងបើសម្រាប់ខ្ញុំខ្ញុំយល់ថាវាចលនាល្អបំផុតសម្រាប់សុខសុខយើងណាហើយក៏ខ្ញុំគិតថាអ្នកដែលបានយល់ពីសម្ព័ន្ធក៏គិតថាសម្ព័ន្ធល្អដែរអញ្ចឹងបើសិនជាសម្ព័ន្ធយើងល្អទៅហើយតើការពង្រីកគំនិតយើងទុកត្រង់ណាអញ្ចឹងខ្ញុំគិតថាយើងគួរតែពង្រឹងការពង្រីកគំនិតឲ្យបាច់សាចូលក្នុងសង្គមផងយើងណាអញ្ចឹងធម្មតាការបាច់សាច់ហើយគណិតទស្សនៈរបស់សម្ព័ន្ធវាមានច្រើនរបៀបច្រើនវិធីដូច្នេះហើយយកល្អនៅតាមក្រមប្រសាគុំកាត់របស់ពួកយើងហ្នឹងគួរតែមានកម្មវិធីសម្រាប់ពង្រីកគណិតបាទថាតើយើងគួរពង្រីកគណិតតាមបច្ចេកទេសណាខ្លះតាមរបៀបណាខ្លះដូចជាពួកខ្ញុំអញ្ចឹងខ្ញុំបានពួកយុវជនពួកខ្ញុំហ្នឹងមានបង្កើតរបៀបក្នុងការផ្សព្វផ្សាយគណិតតើយើងមានរបៀបអីផ្សះអីខ្លះអញ្ចឹងយើងយកមកតែចែកគ្នាលើតុកមកពេលនោះយើងនឹងឃើញវិធីសាស្ត្រថ្មីថ្មីជាច្រើនដែលជួយឲ្យចលនាយើងបានទៅមុខលឿនបានរហ័សបើសិនជាពួកយើងមិនព្រមចូលរួមសកម្មភាពទាំងអស់នេះទេចលនាយើងយឺតមែនទែនអញ្ចឹងដើម្បីឲ្យលឿនហើយវាជាជំនួយដល់ប្រមុខបកផងយើងផងពួកយើងត្រូវតែខំប្រឹងទាំងអស់គ្នាហើយបើសិនជាបងប្អូនមានចំណល់ពាក់ព័ន្ធជាមួយនឹងការពង្រីកគំនិតអាចតាក់ទងមកខ្ញុំបានឈ្មោះរៀមនឹងគឺតាមរយៈទូរស័ព្ទលេខ0588062000នៅជាពិសេសបងប្អូនដែលមានជាបង្កើតក្រុមប្រឹក្សាឃុំហើយអាចតាក់ទងមកខ្ញុំបានបាទសូមអរជំរាបលាបាទសូមគោរពប្រគុណព្រះសង្ឃគ្រប់ព្រះអង្គសូមគោរពលោកពូហើយសូមជួបអ៊ំពូមីងបងប្រុសបងស្រីទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីវេទិកាក្នុងថ្ងៃនេះបាទខ្ញុំឈ្មោះយ៉នសុភ័ក្រមកពីឃុំកាឡាស្រុកពងសៀមខេត្តកំពង់ចាមខ្ញុំចង់និយាយពីខ្ញុំយល់ពី LDP តិចចុះដោយសារកាត់កាត់ដោយសារពេលវេលាយើងខ្លីដែរណាបាទមុននឹងខ្ញុំយល់ LDP នេះដោយសារតែបងប្រុសខ្ញុំក៏នៅសៀមរាបទេគាត់តែងតែប្រាប់ខ្ញុំថាឲ្យស្ដាប់ LDP ទៅហើយនឹងយល់ហើយនឹងយល់ហើយនឹងពីកំណត់របស់ពូយ៉ាងម៉េចហើយមុនមកខ្ញុំស្ដាប់ពូដែរតែស្ដាប់ដូចគាត់និយាយដូចអ្នកសាសនាយេស៊ូវយ៉ាងម៉េចខ្ញុំស្ដាប់ដំបូងគាត់ថាដាប់លឺលវយលវយឲ្យទៅដល់ប៉ុស្តិ៍ហ្នឹងគាត់ខ្ញុំបើកបានម្លងមកតែមូលចំតិចតួចឹងទៅដាប់ដូចអ្នកដែលនិយាយពីខាងសាសនាយេស៊ូវដល់ចឹងនេះខ្ញុំចិត្តបិទចោលបិទចោលទៅដល់ពេលបងខ្ញុំគាត់ចេះតែសៀសៀមកចឹងទៅខ្ញុំស្ដាប់ស្ដាប់ស្ដាប់ទៅចំឃ្លីបតែខ្ញុំស្ដាប់ទៅយល់ដល់យល់ខ្ញុំចេះតែអេតជាមួយនឹងអ្នកដែលយល់ LP ដូចគ្នាចឹងទៅដល់ដល់រហងថ្ងៃហ្នឹងទៅបានថាខ្ញុំចាប់តែយល់បាន3ខែទេប៉ុន្តែខ្ញុំមានសកម្មភាពជាងគេគឺរកខែហ្មងខ្ញុំនៅខេត្តគឺមកខែចឹងហ្មងដល់អញ្ចឹងខ្ញុំចង់ពង្រីកកំណត់មួយហើយនឹងក៏ឈឺឆ្អើចំពោះអ្នកដែលលេង Facebook
ដែលដែរពួកជ្រុលនិយមគាត់ថានៅពេលដែលលោកស្រីអ៊ុងសាំងសុជីគាត់ទៅប្រទេសថៃអញ្ចឹងគាត់ថាពេលដែលគេនិយាយថាមកកូនកូនទៅស្រុកយើងវិញអញ្ចឹងទៅស្រុកកំណើតយើងវិញអញ្ចឹងហើយពួកនោះគេមានខ្លះគេចង់ធ្លាក់បេះដូងខ្លះគេចង់ស្រក់ទឹកភ្នែកហើយគេគេមានមោទនភាពចំពោះមេដឹកនាំប្រទេសគេហើយខ្ញុំនឹងឆ្ងល់ប្រមាលមើលមកថាហោចហូចមិនគុំមិនមើលឃើញឋានៈដឹកនាំស្រុកខ្មែរឯងទោះជាគាត់មិនបានកាន់អំណាចក៏ដោយប៉ុន្តែយើងគួរតែឲ្យតម្លៃទៅគាត់ដោយលោកពូគាត់ថាថាកូនកូនបងប្អូនទាំងអស់អើយគ្មានកន្លែងណាដែលសុខសាន្តជាងមាតុភូមិយើងទេហើយចុះប៉ុណ្ណឹងដែរមិនគុំមិនគាត់មើលមិនឃើញឆ្ងល់ដែរគ្រាន់តែប៉ុណ្ណឹងប៉ុន្តែសម្រាប់គេវិញមិនគួរឲ្យតម្លៃគេសម្បើមទេអង្គសាំងសូជីដែលជាជនជាតិបតគេសោះហ្នឹងគេគាត់តែនិយាយប៉ុណ្ណឹងហើយចុះមិនគួរមើលមើលងាយតម្លៃទឹកចិត្តរបស់គាត់ខ្លាំងម៉េះហើយជាបន្តទៅទៀតខ្ញុំក៏សូមថាឲ្យបងប្អូនទាំងអស់ជាពិសេសអ្នកដែលយល់ហើយអ្នកមិនទាន់យល់គួរតែកេះគ្នាដូចខ្ញុំហ្នឹងទៅវាស្រែជួបតាតាយាយយាយមួយគូមើលគូងយាយវាស្រែទៅជួបកន្លែងហមតូចនោះយាយកន្លែងហមតូចជួបអញ្ចឹងទៅកុំខ្លាចត្រូវជួយនិយាយទៅអស់គ្នាព្រោះដើម្បីប្រទេសយើងទាំងមូលព្រោះថាបើយើងមិនរៀនរស់ដោយខ្លួនឯងទេកុំចង់ឲ្យគេដឹកនាំឲ្យយើងឲ្យយើងរស់ស្រួលព្រោះតែណាគេចង់ឲ្យយើងរស់ស្រួលទេតើយើងរស់ខ្លួនឯងហើយកសាងប្រទេសខ្លួនឯងទៅហើយគេចង់ក្រោយក៏សូមអរគុណអស់អំពូមីងទាំងអស់ដែលបានជួយរួមថ្ងៃនេះហើយក៏សូមអរគុណលោកពូដែរបាទអរគុណច្រើនបាទសម្រាប់លីបាទ